មិនក៏យប់ច្រើនម្លេះ សូមចូលទៅបានទេ ចាបានអញ្ចឹងអង្គុយញ៉ាំតែទេ អរគុណតាដែលនាងឆុងនៅឈ្ងុយដដែល លោកមកទាំងយប់បែបនេះមិនមែនត្រឹមចង់មកផឹកតាទេ ចង់រកអ្នកជជែកជាមួយ ព្រោះរនណាលេងបានហើយទើបមករកខ្ញុំមែនទេគិតថាពេលនេះមិនគួរនិយាយកំ pl ាញ់មែនទេ សើចមិនចាញ់ពិតមែនមើលទៅគ្រប់គ្នាដូចជាមានបញ្ហាទាំងអស់ឬក៏បញ្ហាក៏វាមានយូរហើយតែខ្ញុំមិនដែលយកចិត្តទុកដាក់ទើបធ្វើឲ្យរាលដាលកាន់តែខ្លាំង មានរឿងអ្វីកើតឡើងទេ ខ្ញុំមិនដែលចាញ់ក្តីនរណាទេធ្វើជំនួយក៏រលូនរហូតមកតែជាមួយរឿងរបស់កូនខ្ញុំដូចជាទាល់តម្រេះខ្ញុំដឹងថាឆាលជាមួយនឹងសៀយ៉ូគឺមានបញ្ហានឹងគ្នាខ្ញុំក៏ចង់លោកដៃជួយដែរគេក៏ប្រាប់ថាមិនបាច់តែចង់កែប្រែជីវិតហើយយីមិនចង់ឲ្យគេពិបាកតែជឿក៏មិនទទួលចំណែកជីមីវិញខ្ញុំក៏ព្យាយាមចង់បរិញ្ញាគេឲ្យបានល្អគេធ្វើខុសខ្ញុំក៏ផ្ដល់ឱកាសឲ្យគេលើកលែងទោសតែគេកាន់តែធ្វើខុសកាន់តែធ្ងន់ដល់មិនអាចដកខ្លួនបាន មានរឿងអ្វីកើតឡើងជាមួយគេ គេនិយាយខ្លួនឯងជាកូនក្រៅខំទាំងដែលគេជាកូនបង្កើតខ្ញុំ កូនម្នាក់នេះកើតពីភាពសប្បាយរបស់លោកកាន់នៅអង់គ្លេសអ្នកជាឪពុកម្ដាយគួរតែចេះត្រេះរិះខ្លួនឯងខ្លះព្រោះម្ដាយគេគ្មានអ្នកទទួលស្គាល់ខ្លួនគេកើតមកក៏គ្មានឪពុកច្បាប់ព្រមឲ្យមនុស្សប្រុសខលខូចខ្ញុំក៏ធ្លាប់តែរលកក្បត់ចិត្តប៉ុន្តែទង្វើខុសរបស់មនុស្សចាស់តែមានផលចំពោះក្មេងជានិច្ច ខ្ញុំដឹងថាជីមីមានចន្លោះជាមួយរឿងនេះតែខ្ញុំមិនដឹងត្រូវប៉ះប៉ូវយ៉ាងម៉េចទេ ពេលយើងដោះស្រាយបញ្ហាមិនចេញតែគិតថាខ្លួនឯងគ្មានតម្លៃ ខ្ញុំចូលចិត្តឲ្យតម្លៃខ្លួនឯងពេក ព្រោះលោកតែងតែគិតថាគ្រប់យ៉ាងអាចបញ្ជាបានតែពេលរឿងរ៉ាវមិនដូចដែលលោកគិតមិនអាចគ្រប់គ្រងបានលោកក៏គិតថាខ្លួនឯងបរាជ័យ ខ្ញុំធ្លាប់គិតថាខ្លួនឯងឆ្លាតគ្មានថ្ងៃដើរខុសកាឡាទេ គ្រប់យ៉ាងមិនទៀងទាត់របស់ដែលគិតថាយកបានតែក៏មិនអាចបានគ្រប់គ្រងពេលយើងគិតថាត្រូវបាត់បង់ហើយវាក៏ត្រឡប់មកវិញសាជាថ្មី ខ្ញុំទៅវិញហើយ ខ្ញុំជូនអំណរជូវ៉ានបើថ្ងៃក្រោយចង់រកអ្នកជជែកទៀតខ្ញុំរីករាយស្វាគមន៍ សូមអោបនាងបន្តិចបានទេ អរគុណច្រើនណាស់ មើលទៅយប់នេះប្រហែលជាមានអ្នកគេងមិនលឺ មិនស្មានថាគាត់មករកខ្ញុំ
ខ្ញុំច្បោកច្បល់ណាស់ផ្ទះគាត់ប្រហែលជាការរឿងធ្ងន់ធ្ងរតែធ្វើឲ្យគាត់ស្មោក នាងនៅស្រឡាញ់គាត់ហើយកាត់ចិត្តមិនបានមិនក៏មិនព្រមប្រាប់ទៅថានាងកំពុងតែមានកូនជាមួយគាត់ ពេលពេទ្យប្រាប់ថាខ្ញុំមានកូនទៀតលែងបានខ្ញុំខូចចិត្តហើយក៏អស់សង្ឃឹមណាស់ចំណានដែលអ្នកផ្សេងមានកូនច្រើនស្រាប់ពេលដែលខ្ញុំអត់មានពេលខ្ញុំអស់សង្ឃឹមបែកគ្នាជាមួយជើវ៉ាន់ហើយគេក៏ត្រឡប់មកកើតវិញតែបដាចិត្តលេងកំ pl ែងជាមួយយើងមែនទេ ដែលគាត់មករកនាងបានន័យថានៅស្រឡាញ់នាង មនុស្សយើងនៅជាមួយគ្នាត្រឹមស្រឡាញ់មិនគ្រប់គ្រាន់ទេបញ្ហារវាងខ្ញុំនិងគាត់សន្សំមកយូរហើយមិនមែនអាចកែប្រែបានស្រួល តែនាងមានកូនឲ្យគាត់ហើយមិនតាន់គ្រប់គ្រាន់ទៀតទេ ខ្ញុំមិនចង់ជាគ្នាជាមួយគាត់ព្រោះកូនហើយមិនចង់ឲ្យកូនធំឡើងក្នុងសភាពដូចផ្ទះគាត់ ហើយនាងចិញ្ចឹមម្នាក់ឯងរួចដែរ ក្តីសង្ឃឹមធំបំផុតរបស់ខ្ញុំគឺចង់ឲ្យកូនកាត់មករឹងមាំហើយសុវត្ថិភាពក្រៅពីនេះខ្ញុំមិនចង់គិតទេ មេធាវីចុងខ្ញុំជា bartender នៅក្លឹបទីលានជីសេះកសែងរំកនេះយើងរកឃើញក្នុងបន្ទប់ទុកវ៉ាញ់របស់យើងថ្ងៃនោះខ្ញុំឃើញអ្នកស្រីទី3រុំកសែងមួយនេះតែមនុស្សប្រុសដែលចូលបន្ទប់ទុកវ៉ាញ់ជាមួយអ្នកស្រីទី3ហើយនៅជាមួយគ្នាឡើងយូរដូចជាមិនមែនជាមេធាវីចុងទេនិយាយមកថាត្រូវការអ្វីលុយ 100-200 ចំពោះមេធាវីចុងគឺជារឿងតូចតាចទេខ្ញុំសន្យាថាមិនប្រាប់អ្នកណាជាដាច់ខាត់ខ្ញុំហ៊ានធានាមេធាវីចុងអរគុណហើយឯងយកលុយពីខ្ញុំស្មានតែព្រមទទួលថាចម្រិតយកលុយដើម្បីលុយប៉ុណ្ណឹងធ្វើឲ្យខ្លួនឯងជាប់គុកគិតថាវាសមដែរទេភាពល្ងងរបស់ឯងគឺមកគម្រាមមេធាវីឆាប់ចាញ់ទៅសូមទោសមេធាវីចុងទុកថាខ្ញុំមិនបាននិយាយចុះ ទឹកដីនៅសែនឆ្ងាយមានឈ្មោះថាអាមេរិកមានមនុស្សម្នាក់ឈ្មោះវ៉ាស៊ីនតោនថ្ងៃមួយទៅឃើញពូថៅមួយនៅក្នុងសួនទើបគេគិតថាហាពីមុនឪពុកគេធ្លាប់កាប់ដើមឈើក្នុងសួនឪពុកគេពូកែនណាគិតហើយក៏លើកពូថៅឡើងកាប់ដើមឈើតែម្ដងហោះព្រះអើយកើតរឿងធំហើយគេបានកាប់ដើមឈើដែលឪពុកគេស្រឡាញ់បំផុត បែបនេះឪពុកគេប្រហែលខឹងខ្លាំងហើយ បើកូនជីវ៉ាស៊ីនតោនកូនគិតយ៉ាងម៉េច កូនប្រកាសជាខ្លាចមិនហ៊ានប្រាប់ឲ្យពុកដឹងទេ តែវ៉ាស៊ីនតោនជាមនុស្សហ៊ានធ្វើហ៊ានទទួលដើរទៅសុំទោសឪពុកគេហើយឪពុកគេក៏សរសើរថាកូនជាក្មេងដែលមានភាពស្មោះត្រង់ណាស់ហើយក្មេងម្នាក់នេះពេលធំឡើងក៏បានធ្វើជាប្រធានាធិបតី រឿងនេះបង្រៀនឲ្យដឹងថាបើយើងធ្វើខុសត្រូវតែព្រមទទួលនិយាយការពិតជាមួយអ្នកផ្សេងពិតដែរទេ ម៉ាក់គិតតែពិភពស្រារាល់ថ្ងៃខាងនិទានរឿងឪពុកយើងពីរអ្នកស្ដាប់យូរហើយ ពេលមុនម៉ាក់ធ្លាប់ប្រាប់ពួកយើងថាផឹកស្រាធ្វើឲ្យខូចសុខភាពអញ្ចឹងម៉ាក់កុំផឹកច្រើនអីណា អ្នកម៉ាក់កុំយំអីពួកយើងស្រឡាញ់អ្នកម៉ាក់ អរគុណម៉ាក់មិនសូវបាននៅជាមួយកូនកូនខាងម៉ាក់ទេ អត់ទេពួកយើងស្រឡាញ់អ្នកម៉ាក់ជាងគេនៅលើលោក ចា៎អូខេម៉ាក់ដឹងសំណាងដែលនៅមានពួកកូនទាំងពីរសុំទោសដែលម៉ាក់មិនសូវបានមើលថែតែពេលនេះម៉ាក់សន្យាថាតទៅម៉ាក់នឹងធ្វើជាម្ដាយល្អនៅជាមួយកូនឲ្យបានច្រើនល្អទេ ល្អណាស់ អ
មានអីចង់និយាយទេក្រែងមានរឿងត្រូវនិយាយមិញនេះបដៅអ្វីកូនខ្លួនឯងក៏ត្រូវទទួលស្គាល់ការចងចាំអូនល្អណាស់បងទៅរត់ថ្ងៃណាក៏ចងចាំបានទាំងអស់ដឹងទេថាធ្វើបាត់នៅឯណាទៅធ្វើអីនៅទីលានជីសេះបងសួរថាទៅធ្វើស្អីនៅទីនោះខ្ញុំដឹងថាខ្លួនឯងធ្វើខុសខ្ញុំតែមានអ្វីជាមួយជីនមូស៊ុយបងមិនលើកទោសឲ្យក៏បានទោះបងមិនដេញខ្ញុំក៏មិនចង់នៅបន្តដែរអត់មានគេខ្មាស់ខ្ញុំចង់យកកូនទៅជាមួយកុំសង្ឃឹមទោះខ្ញុំធ្វើខុសតែយ៉ាងណាខ្ញុំក៏ជាម្ដាយគេហ៊ានហៅខ្លួនឯងជាម្ដាយទៀតនៅហ៊ានមានមុខមកជួបកូនបងកុំហាមខ្ញុំជួបកូនណាឯងនេះត្រូវតែប៉ះពើសូមវល់ឲ្យកូនទៅនៅជាមួយខ្ញុំផងទៅខ្ញុំបាត់បង់ពួកគេមិនបានទេខ្ញុំគ្រាន់តែត្រូវការកូនម៉ាទី3ឲ្យកូនទៅនៅជាមួយខ្ញុំផងទៅសូមឲ្យកាលាគេនឹងមានអ្វីជាមួយនឹងជីនមូស៊ុយទៀតសូមវល់ឲ្យកូនទៅនៅជាមួយខ្ញុំទៅចេញទៅឈីសាមានរឿងអីទៅសួរជីនមូស៊ុយទៅជីនមូស៊ុយថោកទៀតឯងមានអីជាមួយម៉ាត់ទី3ជឿមែនទេខូចចិត្តពីស៊ីយ៉ូហើយđâyក៏ធ្វើបាបអ្នកដទៃបែបនេះបើឯងខឹងខ្ញុំមករកខ្ញុំមកមិនពាក់ព័ន្ធជាមួយម៉ាត់ទី3ទេឯងធ្វើបែបនេះមិនក៏បីជាមួយស៊ីយ៉ូទេស៊ីយ៉ូគេគិតដល់លោកសុកចិត្តបែកជាមួយខ្ញុំពួកជឿមិនត្រូវគ្នាវិញទេដែលខ្ញុំរលីគ្រប់យ៉ាងគឺព្រោះតែលោកឃើញម៉ាត់ទី3លោកឯកោមកហូបដៃខ្ញុំមុនទើបខ្ញុំមានឱកាសបានសងសឹកក៏មកបន្ទោសខ្ញុំអីគ្រប់យ៉ាងកើតឡើងដោយសារតែលោកអាគំរូឈប់ភ្លាមបងទី5ជាការពិតដែរដើម្បីតែសងសឹកបានមានអ្វីជាមួយមែនហើយបងមានអីជាមួយម៉ាត់ទី3គេពិតមែនបងបបអូនរត់ច្រើនដងប៉ុន្តែអូនមិនព្រមប្រាប់ថារអ៊ីចិត្តហើយចុះបងអូនចិត្តដាច់ជាមួយបងបែបនេះបងលែងមានន័យចំពោះអូនទៀតហើយបងសោកអូនគេអោបដៃបងអោបខ្លួនពេលនោះបងច្បុកច្បល់អស់ហើយគិតតែចង់សងសឹកដូច្នេះហើយបងមានតែអត់គេខ្មាស់បងក៏ដឹងថាខុសដែរបងក៏សោកស្ដាយខ្លាំងដែរនិយាយទៀតខ្ញុំមិនដឹងថាពិតឬមិនពិតតែខ្ញុំអស់សង្ឃឹមណាស់បងមិនមែនបងទី5ទៀតទេខ្ញុំមិនចង់ឃើញមុខបងទៀតឡើយឈីសានរឿងដែលកើតឡើងព្រោះខ្ញុំជាមួយបងទី5ជាដើមហេតុខ្ញុំនឹងតែនិយាយជាមួយប៉ាបងកុំឲ្យគាត់បន្ទោសម៉ាក់ទី3ទៀតកុំអីយកឆាប់គាត់ត្រូវតែដឹងតែនិយាយឲ្យហើយល្អជាងជួយឲ្យប៉ានិងម៉ាក់ទី3ជាគ្នាវិញក៏ថាបានប៉ាជប់រឿងជាច្រើនខ្ញុំមិនចង់ឲ្យគាត់ខូចចិត្តទៀតទេស៊ីយ៉ូអូនចង់ចេញពីផ្ទះនេះមែនទេ
បងមិនចង់ឲ្យអូនទៅទេ តែបងធ្លាប់ប្រាប់ឲ្យខ្ញុំទៅបើខ្ញុំទៅតាំងពីពេលនោះរឿងថ្ងៃនេះក៏មិនកើតឡើង បងនឹងថាត្រូវតែកាត់ចិត្តតែបងមិនដឹងធ្វើយ៉ាងម៉េចបងធ្វើមិនបានពិតមែនអូនកុំទៅបានទេមីងយុន ចាបាយស្រី មីងចាញ់សិនទៅ ចា អ្នកម៉ែអ្នកម៉ែអ្នកម៉ែតាំងពីខ្ញុំការចូលមកនៅផ្ទះនេះមានតែសាំងបញ្ហាឲ្យរហូតស្ទើរតែធ្វើឲ្យគ្រួសារបែកបាក់ខ្ញុំជាមួយបងទី5ជាដើមហេតុសំខាន់ហើយខ្ញុំនៅមុខក្រែចង់នៅបន្តដើម្បីមើលថែម៉ាក់ប៉ះបើកំហុសខ្លួនឯងយ៉ាងម៉េចបានបងទី5ក៏រំខានមិនឈប់ដល់ធ្វើរឿងខុសឆ្គងជាមួយតកូលចុងទៀនមិនថាខ្ញុំធ្លាប់ស្រឡាញ់គាត់ប៉ុណ្ណាក៏សុំកាត់ផ្ដាច់ចោលទាំងស្រុងអ្នកម៉ែខ្ញុំជាមនុស្សមិនល្អជាមនុស្សចង្រៃបើខ្ញុំនៅបន្តទៀតមានតំណភាពក្តៅកាហាយមកឲ្យតកូលចុងទៀនតើបខ្ញុំសុំចាក់ចេញល្អជាងតាមពិតខ្ញុំចង់នៅថែទាំម៉ាក់ទៀនតែមិនចង់ធ្វើបាបម៉ាក់សំដែរខ្ញុំនឹងទៅប្រាប់រឿងនេះឲ្យប៉ាដឹងថាជាអ្វីនឹងបងទី5ហើយខ្ញុំនឹងសុំលាខ្ញុំមកថ្ងៃនេះដើម្បីមកលាម៉ាក់មុនអ្នកម៉ាក់មានគុណលើខ្ញុំណាស់ជាតិនេះខ្ញុំគ្មានថ្ងៃបំភ្លេចទេខ្ញុំមិនចង់ទៅចោលម៉ាក់ទេអ្នកម៉ាក់ថែរក្សាខ្លួនផងខ្ញុំទៅហើយលាហើយ កុំតើ អ្នកម៉ាក់និយាយអី កុំតើ ម៉ាក់មិនឲ្យខ្ញុំទៅមែនទេឲ្យខ្ញុំនៅបន្តមែនទេខ្ញុំស្មានថាម៉ាក់ខឹងខ្ញុំជាតិនេះជប់លើកទោសឲ្យខ្ញុំទៀតហើយតែចង់ឲ្យខ្ញុំនៅបន្តខ្ញុំសប្បាយចិត្តណាស់អ្នកម៉ាក់ខ្ញុំត្រូវសុំទោសផង ក
អ្នកនាងអ្នកប្រុសនាំគ្នាកេងទៅឲ្យខ្ញុំនិទានរឿងឲ្យស្ដាប់ក៏បានដែរ បងនិទានរឿងមិនពិរោះទេខ្ញុំចង់រង អ្នកនាងអ្នកប្រុសកុំធ្វើចឹងអីណា ម៉ាក់ណែណាខ្ញុំ កេ ច ង ង់ ទៅ រ ជ ង ប់ច្រើនណាស់ហើយកុំរំអីណាអញ្ចឹងចាំខ្ញុំនិទានរឿងឲ្យស្ដាប់ណា ឆៃហើយចេះសិនទៅ ចាលោកម្ចាស់ កាត់អីនឹងកូន ម៉ាក់ណែណា ម៉ាក់កូនទៅដល់លេងបាត់ទៅហើយ តើដល់លេងដល់ណាហើយពេលណាទៅមកវិញ ពេលទៀតគេនឹងមកវិញហើយ ហេតុអីលោកប៉ាមិនទៅជាមួយអ្នកម៉ាក់ បានទៅធ្វើការធ្វើមិនទៅបានទេ លោកប៉ាឆាប់ស្រឡាញ់អ្នកម៉ាក់ហើយមែនទេ ប៉ានឹងម៉ាក់ស្រឡាញ់កូនទៅពីរនាក់ណា តែពួកយើងអ្នកម៉ាក់ណាចង់ឲ្យអ្នកម៉ាក់ឆាប់ត្រឡប់មកវិញ ប៉ាបានហើយកុំរឹមជាមួយនឹងប៉ាណាឆាប់ដល់គ្នាទៅគេងទៅឲ្យប៉ានឹងប្រាប់ម៉ាក់ឲ្យឆាប់ត្រឡប់មកវិញល្អទេ យល់ព្រម អញ្ចឹងត្រូវធ្វើជាក្មេងល្អចាំប៉ាទៅកំដរឯងទៅពីរ យល់ព្រម ហើយជីស៊ីហើយជីស៊ីម៉ាក់នឹកកូនខ្លាំងណាស់ ពួកយើងក៏នឹកម៉ាក់ដែរ ម៉ាក់នឹកពួកកូនណាស់កូនសម្លាញ់ម៉ាក់ កូនម៉ែនៅណាអាយ៉ាហេមកអោបកូនខ្ញុំធ្វើអីហ្នឹងហ៎ នេះកូនខ្ញុំ នេះកូនខ្ញុំទេថយចែកឆ្ងាយទៅកុំមករវល់ ហើយមនុស្សឈួតនេះថយឆ្ងាយទៅថយទៅមកកូន ឲ្យកូនខ្ញុំវិញមកឲ្យកូនខ្ញុំវិញមកខ្ញុំនឹកកូនខ្ញុំខ្ញុំនឹកកូនខ្ញុំ ផឹកតែឲ្យមានអារម្មណ៍ធូរស្រាលទេ អរគុណច្រើនហើយ អ្នកបងទី3បងស្នាក់នៅទីនេះ ជឿជីនជួយខ្ញុំផងបានទេតើអង្វរលោកបងឲ្យខ្ញុំជួបឈីស៊ីជាមួយហើយឈីងផងបងមិនបានឃើញមុខកូនខ្ញុំក៏មិនចង់រស់ទៀតដែរខ្ញុំនឹកពួកគេណាស់ អ្នកបងទី3មិនមែនថាខ្ញុំមិនចង់ជួយតែបងក៏ស្គាល់ចរិតជូវ៉ាន់ច្បាស់ហើយខ្ញុំមិនមែនមនុស្សតកចង់ទៀតទេ ខ្ញុំគ្រាន់តែចង់ជួបកូនខ្ញុំប៉ុណ្ណោះខ្ញុំចង់ប្តឹងតុលាការជួលមេធាវីហួរមកដោះស្រាយក្តីឲ្យខ្ញុំ មិនបានទេហួរប៉ាល់ឆាងជាមនុស្សល្បិចកលទឹកចិត្តមិនបានទេ ហើយខ្ញុំគិតធ្វើយ៉ាងម៉េចទៅ អ្នកបងទី3កុំបារម្ភអីខ្ញុំនឹងរកមធ្យោបាយជួយតែមានរឿងមួយដែលបងត្រូវសន្យាគឺផ្ដាច់ស្រាសិន បានដើម្បីកូនខ្ញុំត្រូវផ្ដាច់ឲ្យបាន អ្នកបងទី3ដឹងថាខ្លួនឯងខុសគាត់មិនហ៊ានជួបមុខតកចង់តែគាត់ជាម្ដាយរបស់កូនទាំងពីរជឿបានមិនឲ្យជួបពិតជាដាក់ធម្មតាណា ពួកគេហៅរកម៉ាក់រាល់ថ្ងៃខ្ញុំក៏អាណិតគេដែរទោះជាឆៃហើយជួយមើលថែពួកគេអញ្ចឹងណាពួកគេនៅក្មេងក៏ត្រូវការម្ដាយជាង ឈីសានឯងជួយអ្នកបងទី3ផងបានទេខ្ញុំដឹងថាឯងពិបាក
អ្នកបងទី3ធ្វើរឿងបែបនេះអ្នកណាក៏មិនអាចលើកលែងទោសឲ្យបាន ខ្ញុំក៏មិនចង់បន្ទោសម៉ាទី3ព្រោះគ្រប់គ្នាគឺសុទ្ធតែមានចំណែកខុសមិនគួរណាទម្លាក់កំហុសឲ្យគាត់តែម្នាក់ឯងប៉ាក៏ខុសខ្ញុំក៏ខុសបើខ្ញុំមិនរៀបការជាមួយស៊ីយ៉ូម៉ាទី3ក៏មិនស្គាល់មួយស៊ុយរឿងបែបនេះក៏មិនកើតឡើង ហើយធ្វើយ៉ាងម៉េចទើបអាចជួយអ្នកបងទី3បាន ទូឆ្នាំ1852និង57មានការកែច្បាប់រឿងជោគប្រពន្ធច្រើនតែអ្នកស្រុកនៅតែប្រើច្បាប់រាជវង្សឈិងការប្រពន្ធចង់ចូលផ្ទះធ្វើឲ្យកើតរឿងកំសត់យ៉ាងច្រើនជាពិសេសអភិជនដែលមានប្រពន្ធច្រើនហើយរដ្ឋាភិបាលក៏ត្រូវប្រើបារមីពួកគេទើបធ្វើពុតជាមិនដឹងមិនលឺ បើច្បាប់រាជវង្សឈិញព្រមឲ្យមានប្រពន្ធចង់បែបនេះអ្នកបងទី3ប្រាសិទ្ធជាប្រពន្ធចង់សំសិទ្ធចិញ្ចឹមកូនមិនបានទេ ច្បាប់បច្ចុប្បន្នទទួលស្គាល់តែប្រពន្ធដែលបានចុះតាស៊ីវិលក្រៅពីនេះមិនទាន់មានសិទ្ធិយើងក៏មកចង់ជោគច្បាប់យកមកតស៊ូអីជួនកាលប៉ាមិនចង់ឲ្យខ្លាយទៅជារឿងធំពួកយើងអាចជជែកគ្នាបាន គិតធ្វើយ៉ាងម៉េចទើបចេញមកជំនួសម៉ាក់ទី ឈីស៊ីនិងហៅឈីងនៅក្មេងត្រូវមានម្ដាយជួយមើលថែ 3បើចេះគិតគូរដល់កូនក៏មិនធ្វើរឿងបែបនេះដែរ លោកប៉ាកាត់មកជាមនុស្សអ្នកណាដែលថាមិនចេះខុសនោះ ឯងក៏មកនិយាយប៉ាមិនព្រមលើកលែងឲ្យទេ ខ្ញុំមិនបានចង់ជួយអ្វីម៉ាក់ទី3គ្រាន់តែសុំឲ្យប៉ាព្រមឲ្យម៉ាក់ទី3ជួបកូនខ្លះ យ៉ាងណាក៏មិនបានព្រោះនេះគឺជាការដាក់ទោស ប៉ាកំពុងតែដាក់ទោសក្មេងទាំងពីរមិនគិតថាចិត្តអាក្រក់ពេកទៀត ចិត្តអាក្រក់ឬចិត្តល្អយ៉ាងណាក៏មិនបាន បើអញ្ចឹងម៉ាក់ទី3អាចត្រូវប្រើច្បាប់មកជួយ អ្នកណាហ៊ានប្តឹងចុងជវ័នប៉ារីករាយស្វាគមន៍ជានិច្ច គឺខ្ញុំ ឯងសូម្បីតែហួបបាយឆាងក៏ស៊ូយើងមិនបានផង ទោះបីជាស៊ូនឹងប៉ាមិនបានហើយមិនមែនដើម្បីម៉ាក់ទី3ខ្ញុំក៏ជួយបងទាំងពីរទាមទារសិទ្ធិឲ្យពួកគេជួបម្ដាយដែរ ឯងមានសិទ្ធិអីឯងក៏ដឹងច្បាស់ថាបច្ចុប្បន្ននេះច្បាប់ទទួលស្គាល់តែប្រពន្ធដែលចោលឲ្យតាសវលតែប៉ុណ្ណោះគេជាប្រពន្ធទី3គ្មានសិទ្ធិសូម្បីតែទាមទារថ្លៃចិញ្ចឹម ខ្ញុំនឹងថាច្បាប់អាពាហ៍ពិពាហ៍បានចែងបែបណាតែតាមច្បាប់របស់ព្រះរាជបញ្ញត្តិដែលពាក់ព័ន្ធជាមួយស្ត្រីដែលរៀបការហើយត្រូវស្វាមីបោះបង់ទោះបីជាមិនគោរពសាសនាគ្រិស្តតែបើចូលតាមពិធីសាសនាខ្លួនក៏ទុកថារៀបការត្រឹមត្រូវតាមច្បាប់មេត្រានេះដែរម៉ាត់ទី3ក៏មានសិទ្ធិទាមទារចិញ្ចឹមពីស្វាមីនិងកូនដែលមានអាយុក្រោម16ឆ្នាំក៏ត្រូវឲ្យម្ដាយជួយមើល តែអ៊ីវ៉ាន់ជាមួយប៉ាមិនដែលចូលពិធីរៀបការចូលសាសនាអ្វីទាំងអស់ទើបមិនចាត់ទុកថារៀបការត្រឹមត្រូវគិតចង់ស៊ូជាមួយនឹងប៉ាខំសម័យ ខ្ញុំក៏មិនចង់ស៊ូជាមួយប៉ាតែបើប៉ានៅតែជជែកមិនព្រមលើកលែងខ្លះទេនោះខ្ញុំក៏មិនឲ្យស្ងៀមដែរ ឯងចង់យករឿងក្នុងផ្ទះឡើងតុលាការមែនទេមកឯងប្រាប់ថាធ្វើដើម្បីម៉ាក់ទី3និងប្អូនទាំងពីរនាក់ចុះឪពុកឯងម្នាក់នេះរឿងក្តីមិនតន់ស៊ូផងផ្ទះយើងក៏ត្រូវរិះគន់មុនបាត់ទៅហើយគិតដល់មុខមាត់ប៉ាខ្លះផងណាចេញទៅវិញទៅ លោកប៉ាខ្ញុំមិនព្រមចាញ់ខ្ញុំជឿថាមានវិធីសម្របសម្រួលដែលមិនច្បាច់ធ្វើបាបអ្នកណា ជឿវ៉ាន់រឹងណាស់យ៉ាងណាក៏មិនព្រមអត់ឱន ហុងកុងគឺជាសង្គមរីកចម្រើនតាមច្បាប់នៅចាស់កម្រិលព្រមឲ្យមនុស្សប្រុសមានប្រពន្ធចុងកំណត់ច្បាប់មិនច្បាស់លាស់ពេលដែលកើតបញ្ហាកែប្រែប្តេផ្ដាស់ ច្បាប់អាពាហ៍ពិពាហ៍ពិតជាកំ pl ែងមែនបើមនុស្សប្រុសបោះបង់យើងមនុស្សស្រីគ្មានសិទ្ធិទាមទារអ្វី តើតែជើងឈ្នះក្តីខ្លាចជាគំរូឲ្យប្រពន្ធចុងមានសិទ្ធិទាមទារមិនចឹងទេបញ្ហានេះគ្មានថ្ងៃអាចកែប្រែបានទេ មែនហើយព្រោះសង្គមពេលនេះឲ្យតម្លៃមនុស្សប្រុសប្រពន្ធចង់រត់តាគ្មានសិទ្ធិបើយើងចង់ស្ដារកិត្តិយសរឿងក្តីនេះត្រូវតែឈ្នះឲ្យបាន ខ្ញុំមិនខ្វល់ពីរឿងច្បាប់គ្រាន់តែចង់ជួបកូនទាំងពីរប៉ុណ្ណោះឆាម៉ាក់សូមវជួយបន្តិចទៅ ខ្ញុំប្រកាសជាជួយតែខ្ញុំប្រាប់មុនទៅហើយបានឡើងតុលាការរឿងម៉ាទី3ជាមួយនឹងជីនម៉ូស៊ុយត្រូវតែលាតត្រដាងដល់ពេលនោះអាចធ្វើឲ្យម៉ាទី3ត្រូវអាម៉ាស់ត្រូវតែត្រៀមចិត្តទុកខ្លះ ឈីស៊ឿនគ្មានផ្លូវដែលអាចជៀសវាងទេ បាននឹងចូលរឿងម៉ាទី3មានសហាយមកនិយាយព្រោះច្បាប់បានចែងថាប្រពន្ធចង់មានសិទ្ធិទាមទារចិញ្ចឹមកូនបានតែបើសិនជាស្រីម្នាក់នោះលួចមានសហាយនោះក៏អត់សិទ្ធិចិញ្ចឹមដែរ បានន័យថាយើងត្រូវចាញ់ ថាមិនត្រូវទេ ខ្ញុំមិនខ្លាចឡើងតុលាការបើធ្វើខុសត្រូវព្រមទទួលឲ្យតែបានជួបកូនហើយនៅជាមួយពួកគេបន្តទៀតខ្ញុំព្រមទទួលគ្រប់យ៉ាង លោកប៉ាខ្ញុំជួយមកឲ្យកូនក្តីអ៊ីជូហ្វាំងដាក់ពាក្យបណ្ដឹងឲ្យតុលាការកាត់ក្តីឲ្យគាត់ចែកផ្លូវជាមួយនឹងប៉ា
ហើយមានសិទ្ធិក្នុងការចិញ្ចឹមកូន តែតាមច្បាប់អង់គ្លេសប្រពន្ធបើផិតប្តីហើយគឺអស់សិទ្ធិទាមទារសិទ្ធិចិញ្ចឹមកូនហើយ បានចឹងខ្ញុំចង់ប្រាប់ថាព្រោះស្វាមីបោះបង់មិនខ្វាយខ្វល់ជាមួយគាត់ជាមូលហេតុដែលធ្វើឲ្យគាត់ផិតប្តី ឯងចង់ប្តឹងតុលាការឲ្យបានឯងគិតដល់អារម្មណ៍បងប្អូនខ្លះទេហើយម៉ាក់ទី3មានមុខឯណាទៅជួបនឹងគេឯងមន់ប្រាប់ថាមិនចង់ធ្វើបាបនរណាទេតែក៏ស្មាននឹងធ្វើបាបអ្នកដទៃហើយគោលការណ៍របស់ឯងបានតាណាអស់ហើយ ចង់ធ្វើការធំត្រូវតែលះបង់ខ្លះ ការធំឈួតស្អីទៅហេតុអីក៏ត្រូវឲ្យឪពុកកូនយើងត្រូវតស៊ូនៅក្នុងសវនកម្មហើយឯងមិនខ្លាចពួកយើងតោះគ្នាទេ ខ្ញុំខ្លាចហើយក៏មិនចង់ធ្វើតែបើទៅប្រឈមនឹងភាពខុសត្រូវខ្ញុំត្រូវតែធ្វើអ្វីម្យ៉ាងទើបបាន ហើយរឿងទាមទារសិទ្ធិចិញ្ចឹមកូនតើវាមានអីត្រូវខុសសម្បើម្ល៉េះ បើខ្ញុំឈ្នះក្តីនេះនឹងបានខ្លាចតែជាករណីក្នុងការសិក្សាខ្លាចជាគំរូឲ្យមនុស្សស្រីផ្សេងទៀតទោះបីជាប្រពន្ធចង់គឺមានសិទ្ធិស្មើប្រពន្ធដើម អេវ៉ាន់គ្មានថ្ងៃព្រមឡើងតុលាការទេ គាត់ព្រម ព្រម ដើម្បីឈឺស៊ីជាមួយនឹងហៅឈីងម៉ាក់ទី3ព្រមធ្វើគ្រប់បែបយ៉ាង តែយើងព្រមមិនបានចង់ស្រាវពវៀនឲ្យក្អែកស៊ីគេចង់ជួបកូនមែនទេអញ្ចឹងបានតើឯងដឹងទេបើរឿងនេះឡើងតុលាការតើបំផ្លាញមុខមាត់គ្រួសារយើងប៉ុណ្ណា លោកប៉ាខ្ញុំមិនចង់ធ្វើបាបអ្នកណាទេដែលខ្ញុំធ្វើបែបនេះក៏ព្រោះតែទីមួយខ្ញុំជាមេធាវីមានទួនាទីស៊ូក្តីដើម្បីភាពត្រឹមត្រូវហើយទីពីរក៏ព្រោះតែខ្ញុំមានអារម្មណ៍ថាខុសដែលផ្ទះរបស់យើងខ្លាចជាបែបនេះខ្ញុំជាមួយប៉ាគឺសុទ្ធតែមានចំណែកខុសមិនថាជាម៉ាក់ទី3ឬមួយក៏ស៊ីយ៉ូយើងសុទ្ធតែជាពាក់ពួកគេដែលខ្ញុំធ្វើក៏ព្រោះតែចង់ប៉ះពាល់ឲ្យពួកគេលុបលាងបាបខ្លះ All rise. My client and the respondent have 2 children. កូនក្តីខ្ញុំត្រូវស្វាមីបោះបង់ដែលមានកូន2នាក់អាយុជិត16ឆ្នាំតាមច្បាប់ស្ត្រីដែលរៀបការហើយត្រូវស្វាមីបោះបង់ព្រះរាជបញ្ញត្តិនៅឆ្នាំ1905មានសិទ្ធិចិញ្ចឹមបុត្រដោយខ្លួនឯង According to the ordinance relied upon by counsel for the applicant, តាមច្បាប់ដែលមេធាវីដើមចោតអះអាងមកស្ត្រីដែលរៀបការហើយសំដៅលើភរិយាដើមនិងភរិយាទី2ប៉ុណ្ណោះប៉ុន្តែដើមចោតជាភរិយាលេខរៀងទី3 Concubine. ភរិយាលេខរៀងទីប្រមាណក៏ដូចគ្នាដែរគឺសុទ្ធតែភរិយាត្រឹមត្រូវទាំងអស់ភរិយាចុងក៏ទុកថាបានរៀបការហើយ ប្រពន្ធដើមមានកូន2នាក់ពួកគេហើយអ្នកស្រីថាម៉េចដែរទៅ ម៉ាក់ទី ហើយអ្នកក្រៅហៅអ្នកស្រីថាម៉េច 3អ្នកស្រីទី 3 ឬអ្នកស្រីទី 3 តកូលចុងស្វាមីឧស្សាហ៍នាំនាងខ្ញុំទៅចូលរួមពិធីក្នុងខ្សែភ្នែកអ្នកក្រៅពួកយើងគឺ Mr. និង Mrs. ចុង The marital relationship between a husband and a concubine is not an affair conduct in secrecy. ទំនាក់ទំនងទាំងគូត្រូវលាតត្រដាងរហូតមកហើយមានការប្រពន្ធចុងជារឿងធម្មតានៅហុងកុងគឺជាការទទួលស្គាល់យូរមកហើយ System of one wife, many concubines. តាមច្បាប់គឺឲ្យមនុស្សប្រុសមានប្រពន្ធច្រើននាក់មានន័យថាពួកគាត់គឺមានសិទ្ធិស្មើគ្នាកូនក្តីខ្ញុំក៏ជាភរិយាម្នាក់ដែរ Your Honor, even in the relationship between the applicant and myself, តុលាការជាទីគោរពទូតុលាការសម្រេចថាខ្ញុំជាមួយនឹងដើមចោតជាស្វាមីភរិយាគ្នាពិតមែនតែក៏គ្មានសិទ្ធិបានចិញ្ចឹមកូនដែរនៅនាងអ៊ីជុនហ្វាងនៅនាងធ្លាប់មានតំណែងតំណងប្រុសស្រីនិងមនុស្សប្រុសឈ្មោះជីនមូស៊ុយមែនទេឆាប់តបឥឡូវនេះភ្លាមថាមែនឬក៏
មិនមែន មែន This woman immorally betrayed me and still dare. នាងជាភរិយាគឺស្ដាប់មកកប់ហើយផិតក្បត់ស្វាមីនៅហ៊ានមកប្តឹងដែលគ្មានភាពរអៀសចិត្តតឡាការជាទីគោរពខ្ញុំចង់ឲ្យកាត់ក្តីយ៉ាងយុត្តិធម៌ខ្ញុំអស់សំណួរហើយ អ្នកស្រីអ៊ីយុយហ្វាងហេតុអីបានធ្វើសហាយជាមួយនឹងឈិនម៉ូស៊ុយ ព្រោះភាពឯកោតាំងពីថ្ងៃដំបូងដែលរៀបការគាត់មិនបានស្រឡាញ់ខ្ញុំទេមិនដែលខ្វល់ពីអារម្មណ៍ខ្ញុំដែលខ្ញុំព្រមធ្វើប្រពន្ធចុងព្រោះមានផ្ទៃពោះមុនហើយដឹងមកយូរហើយថាគាត់មានប្រពន្ធ2នាក់រួចហើយខ្ញុំធ្វើគ្រប់យ៉ាងដើម្បីទាមទារក្តីស្រឡាញ់ពីគ្រួសារហើយយើងក៏នៅជាមួយគ្នាមកយ៉ាងល្អរហូតដល់គាត់មានប្រពន្ធទី4ខ្ញុំក៏ស្ទើរតែអស់នេះគាត់កាន់តែបង្ងើយជាមួយខ្ញុំដល់ខ្ញុំអស់ជំនឿចិត្តខ្ញុំឯកោហើយចង់បានក្តីស្រឡាញ់ពីអ្នកណាដែលខ្វល់ពីខ្ញុំព្រមដល់ថ្នាក់ដាក់លក្ខខណ្ឌជាមួយប្រពន្ធទី4គាត់ឲ្យប្រពន្ធទី4ជួយបើកផ្លូវឲ្យខ្ញុំខ្លះតែស្វាមីនៅតែមិនអើពើថែមទាំងស្ដីបន្ទោសខ្ញុំទៀតខ្ញុំជាមួយប្រុសម្នាក់នោះមិនបានស្រឡាញ់គ្នាយើងគ្រាន់តែបំពេញឲ្យគ្នាទៅវិញទៅមកប៉ុណ្ណោះចង់បានក្តីសុខតិចតួចជួយបំបត្តិភាពអបសុខនិងភាពឯកោខ្ញុំមិនមែនស្រីថោកទាបដែលខ្ញុំធ្វើខ្លួនប្រដេះផ្ដាស់បែបនេះព្រោះស្វាមីមិនដែលមើលឃើញតម្លៃខ្ញុំមើលរំលងប្រពន្ធម្នាក់នេះរហូត អ្នកស្រីខាងជើជីនកាលនោះហេតុអីបានជាអ្នកស្រីព្រមរៀបការ ពេលព្រោះខ្ញុំស្រឡាញ់ប្រុសម្នាក់នេះ នាងធ្លាប់សោកស្ដាយទេដែលមករៀបការជាមួយខ្ញុំ មិនសោកស្ដាយតែខ្ញុំក៏មិនធ្វើបែបនេះទៀតដែរ ហេតុអី ព្រោះកាលនោះដូចមនុស្សពិការភ្នែកព្រោះស្នេហាក៏ហ៊ានធ្វើគ្រប់យ៉ាងដល់ថ្នាក់ព្រមចែករំលែកស្វាមីជាមួយស្រី3នាក់ទៀត ចុះហេតុអីបានបដូរចិត្ត ព្រោះដឹងថាការឲ្យស្វាមីមានប្រពន្ធចឹងមិនមែនបានន័យថាយើងចិត្តទូលាយតែរត់តែជំរុញឲ្យច្បាប់នេះយកប្រៀបលើមនុស្សស្រីបន្ថែមទៀតលោកចង់ធ្វើធំក្នុងផ្ទះមានអំណាចធំជាងគេបញ្ជាជាអាញាសិទ្ធិលោកព្យាយាមបញ្ជាជីវិតរបស់ពួកយើងគ្រប់គ្នាគិតថាគ្រប់គ្នាត្រូវតែស្ដាប់តាមលោកទាំងអស់បើអ្នកណាហ៊ានប្រឆាំងបញ្ជាលោកនឹងបញ្ជាដាក់ទោសឲ្យពួកយើងឈឺទាំងកាយទាំងចិត្តអ្នកបងទី3ជាគំរូគាត់មិនដូចត្រូវបោះបង់ មុនគាត់មានសហាយមិនដែលមានអ្វីជាមួយលោកជូមកហើយមែនទេ មែន យូប៉ុណ្ណា ខ្ញុំក៏ចាំបានថាយូរប៉ុណ្ណាអាច2ខែឬក៏3ខែ គឺ180ថ្ងៃបើមិនជឿទេខ្ញុំអាចពិសោធន៍ឲ្យមើលបាន មិនបានពិសោធន៍ទេខ្ញុំព្រមទទួលថាអាចយូរដល់ម្លឹងមែនតែក៏មិនមែនហេតុផលដែលនាងអាចមានសហាយបាន លោកចោទប្រពន្ធដើមថាមានសហាយចុះខ្លួនឯងធ្លាប់មានអ្វីជាមួយនឹងស្រីផ្សេងនៅខាងក្រៅពីប្រពន្ធទេ តែបញ្ហានោះគឺអ្នកមានសហាយជាម្ដាយរបស់ក្មេងទាំងពីរនាក់ When a man has several wives, មនុស្សប្រុសបើមានប្រពន្ធច្រើនក៏មិនអាចយកចិត្តបានទាំងអស់គ្នាទេបើគិតថាខុសពិតមែនខុសត្រង់ច្បាប់អនុញ្ញាតមិនមែនជាកំហុសខ្ញុំទេ the customary law is enforced in Hong Kong. ច្បាប់ហុងកុងស័ក្តិសមនឹងស្រុកទេសយើងប៉ុណ្ណោះបើចំពោះក្នុងតំបន់តាមច្បាប់របស់តាឈីងប្រពន្ធចុងជាទ្រព្យសម្បត្តិស្វាមីដូច្នេះដែលចោទថាត្រូវស្វាមីបោះបង់មិនសមនឹងដល់ស្រីអ៊ីឈុយហ្វាងឬក៏ទោះជាប្រើការបាននាងមានកំហុសរឿងមានសហាយមិនគួរបានទទួលការលើកលែងឲ្យចិញ្ចឹមកូនបន្តទៀតបានទេ
តែច្បាប់ក៏ធ្លាប់បានចែងថាបើដៃគូម្ខាងទៀតគឺមានចេតនាបោះបង់ឬក៏ធ្វើទៅធ្វើមិនសមរម្យដល់ធ្វើឲ្យខាងស្រីផាត់ក្បត់ចិត្តជារឿងមួយផ្សេងទៀតលោកចង់អាងថាច្បាប់រាជវង្សឈីងឲ្យសិទ្ធិស្វាមីធ្វើយ៉ាងម៉េចក៏បានដែរនោះគឺជាច្បាប់ដើម្បីផ្ដល់ផលប្រយោជន៍ឲ្យខ្លួនអង់គ្លេសជាប្រទេសគោរពសាសនាគ្រឹះគឺមិនដែលមានច្បាប់ណាព្រមឲ្យមនុស្សមានប្រពន្ធច្រើននោះទេស្របពេលដែលការនិយមយើងផ្ទុយគ្នាជាមួយនឹងច្បាប់របស់អង់គ្លេសលោកចុងគឺធ្លាប់ទៅសិក្សានៅអង់គ្លេសដល់ក្លាយទៅជាមេធាវីលេខ1នៅហុងកុងសបកក្រៅដូចជាទាន់សម័យតែការពិតគឺមនុស្សគំនិតបុរាណចូលចិត្តប្រើច្បាប់ដើម្បីបំពេញប្រយោជន៍ខ្លួនឯងការដែលព្រមឲ្យមនុស្សប្រុសមានប្រពន្ធច្រើនគឺនាំឲ្យកើតបញ្ហាជីវិតគូស្មុគស្មាញជាពិសេសនៅស្រុកចិនស្រីដែលជាប្រពន្ធចុងតែងតែគ្មានសិទ្ធិគ្មានសម្លេងហើយត្រូវគេយកប្រៀបបានមិនអាចស៊ូនឹងអ្នកណាបានស្របពេលដែលច្បាប់អង់គ្លេសព្រមឲ្យមនុស្សស្រីមានសិទ្ធិមានសម្លេងសមាភាពនឹងមនុស្សប្រុស Women in China, especially concubines, are so helpless. ស្ត្រីជនជាតិចិនជាពិសេសអ្នកដែលជាប្រពន្ធចុងពិតជាគួរឲ្យអាណិតណាស់ច្បាប់ដែលយើងប្រើនៅហុងកុងសិទ្ធិមនុស្សស្រីខុសពីមនុស្សប្រុសព្រោះយើងមិនយល់ស្របនឹងឲ្យមនុស្សប្រុសមានប្រពន្ធច្រើនដូច្នេះហើយប្រពន្ធចុងអ្វីត្បិតតែបានរៀបការរួចទៅហើយក្តីក៏ប៉ុន្តែពួកគេគ្មានសិទ្ធិដូចគ្នាជាមួយនឹងប្រពន្ធដើមនោះទេទុកថាគឺជារឿងអស់សំណើចមិនគួរទុកថាជារឿងត្រឹមត្រូវទេ I hereby order that the applicant shall have custody of her 2 children. តុលាការសូមសម្រេចឲ្យអ្នកដាក់ពាក្យបណ្ដឹងមានសិទ្ធិចិញ្ចឹមកូនទាំងពីរនាក់តាមផ្លូវច្បាប់就在爭取中高聲叫喊，是個劇變的一刻。就在喘息間呼吸勇氣，垂頭獨處的一刻。當天色始終都沒法猜測。想身邊會有你分享每剎，當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開。誰願意躋身於複雜裏精彩？